សួស្តីអ្នកទាំងអស់គ្នាឥឡូវយើងសាកមកវាស់រកតង់ចុងនៅលើថ្នាំងនៅក្នុង sequence លំហាត់ទី 5 ម្ដងគឺយើងវាស់នៅក្នុងកម្មវិធី Proton គឺយើងប្រើ IC ដើម្បីវាស់មើលតង់ចុងដែលយើងកណនាក្នុងលំហាត់ mode ហ្នឹងការកណនារបស់យើងគឺយើងឃើញតង់ចុងកន្លែងថ្នាំង B គឺ4 V ចំណែកឯតង់ចុងកន្លែងថ្នាំង A គឺស្មើនឹងដក4លើ3 V អញ្ចឹងចាំមើលយើងវាស់តើយើងឃើញតង់ចុងប៉ុណ្ណឹងអត់ដើម្បីផ្ទៀងផ្ទាត់ការកណនាលំហាត់ទី 5 ហ្នឹងចឹងយើងត្រូវការគូ sequence របស់វាគឺយើងត្រូវការតែចរន្តប្រភពចរន្តជាប្រភពឯករាជ្យនិង register ទេអញ្ចឹងយើងទៅយក component របស់យើងប្រើគឺមានតែពីរហ្នឹងទេគឺយើងប្រើប្រភពជាចរន្តអញ្ចឹងយើងអាច search ជា C source current source អញ្ចឹងយើង search C source គឺវានឹងឃើញហើយអញ្ចឹងយើង double click យកវាហើយនឹងទៅការ register មួយទៀតឥឡូវយើងសាកគូ sequence របស់យើងគឺយើងប្រើប្រភព2 register 3ចុះ1ឡើងអូខេ registerអូខេឥឡូវយើងដាក់ ground នៅវាយើងទៅមើលនេះ ground ទៅគេនៅដាក់នៅខាងក្រោមអញ្ចឹងយើងទៅយក ground របស់វាមួយទៀត ground អូខេឥឡូវយើង set តម្លៃរបស់វានេះ4អូម2អូម3អូមត្រង់នេះ4អូម3អូមសំទោស2អូម3អូម2អូម3អូមអូខេឥឡូវ set ត្រូវហើយគឺប្រភពអានេះ3អាំពែអានេះ4អាំពែ3អាំពែ4អាំពែឥឡូវយើងចាប់ផ្ដើមវាស់តង់ចុងគឺយើងវាស់ត្រង់ថ្នាំង A និងថ្នាំង B អញ្ចឹងខ្ញុំ set label ឲ្យវាមួយ A label A Bឥឡូវខ្ញុំយកទៅការ DC parameter សំដៅDC voltmeter តោះនេះយើងវាស់ខាង A ហើយសញ្ញាដកយើងទាញមក ground មួយទៀតវាស់ខាង Bអូខេឥឡូវយើងសាក run មើលត្រង់ខាង B គឺស្មើ4អាំពែសំទៅ4 V ត្រូវហើយចំណែកឯខាង A ដក 1.3 V អញ្ចឹងយើងក្នុងនេះគឺយើងលេខប្រភេទដក4លើ3អញ្ចឹងយើងចែកមើល4លើ3 4ចែកឲ្យ3 4ចែក3គឺស្មើនឹង 1.33 ត្រូវហើយគឺវាដក
đọ 4 là 7 4 là 7 chẳng chạy khơi 1.37 chẳng tâm trời ấy cứ đọ 1.37V hay là ní 4V chẳng ní cứ cả này bảo dưỡng cứ admin cầm hồ thế cứ admin khói thế cứ trời ấy chẳng là đọ khi ai vô nó phải đặt cả này hái dân ai simulation tại mơ nó không cầm thị bởi tụ bàn chọn được thà cả này bảo dưỡng trăm giờ ở chẳng dân ai qua rột mơ thà tổng trong được cả lãnh năng nó cứ smile mát chẳng dân ai qua bàn bao con trăm chương ta style lùm hạt to tiên nhưng đã lùm hạt ở trên này đó nghi rồi này đó khi ở chạp bán với lùm hạt tích bếch phải này đó khi ở toàn châu Á chứ nhưng đã lùm hạt ở trên bàn nhưng từ sắp xa đây là mai analysis mối tiệt bao con